Bacelona ពិបាកបំផុតក្នុងការនាំយក Neymar មកវិញ សេប្រយុទ្ធ Lionel Messi មិនជឿថាក្រុមអ្នកមានបុណ្យ Bacelona នឹងអាចមានលទ្ធភាពនាំយកកីឡាករ Neymar ជាមកកាន់ក្លឹបវិញបាននោះទេ ជាក់ស្ដែងចាប់តាំងពីការផ្លាស់ប្ដូរជាមួយនឹងតម្លៃបំបីកំណត់ត្រាពិភពលោក£222 លានទៅកាន់ក្រុម Paris នៅក្នុងឆ្នាំ2017មក Neymar ត្រូវមានទំនាក់ទំនងជាមួយនឹងការវិលត្រឡប់មកកាន់ទឹកដី Camp Nou វិញនឹងការជួបជុំជាមួយនឹង Messi ជានិច្ច ក៏ប៉ុន្តែទោះជាយ៉ាងណាការផ្ទេរនេះនៅតែមិនទាន់ទទួលបានផ្លែផ្កានៅឡើយទេ ដោយសារតែបច្ចុប្បន្នក្លឹបអេស្ប៉ាញកំពុងជួបប្រទះជាមួយនឹងបញ្ហាហិរញ្ញវត្ថុដែលវាបង្ហាញថាការវិលត្រឡប់របស់ Neymar គឺនៅឆ្ងាយខ្លាំងណាស់ហើយយ៉ាងណាមិញថ្មីៗនេះកីឡាករសញ្ជាតិប្រេស៊ីលក៏បានបង្ហាញពីបំណងចង់ប្រាថ្នារបស់គេគឺក្នុងការលេងជាមួយនឹង Messi ម្ដងទៀតផងដែរនៅក្នុងរដូវកាលក្រោយក៏ប៉ុន្តែបញ្ហាត្រង់ថាកន្លែងដែលពួកគេត្រូវលេងជុំគ្នាវិញនោះនៅមិនទាន់ដឹងច្បាស់លាស់នៅឡើយនោះទេមិនតែប៉ុណ្ណោះដោយនិយាយទៅកាន់ Lazeta Messi បានបញ្ជាក់ថាតើអ្នកនឹងត្រូវចំណាយលុយឲ្យទៅក្រុម PSG យ៉ាងដូចម្ដេចសម្រាប់ការផ្ទេររបស់ Neymar វាមិនងាយស្រួលនោះទេហើយវានឹងក្លាយទៅជាស្ថានភាពដ៏លំបាកបំផុតសម្រាប់ប្រធានក្លឹបថ្មីគាត់នឹងត្រូវមានភាពវាងវៃដើម្បីរៀបចំគ្រប់យ៉ាងឲ្យមានសណ្ដាប់ធ្នាប់នឹងការផ្លាស់ប្ដូរជាច្រើនដើម្បីឲ្យក្លឹបដំណើរការទៅបានល្អវាក៏នឹងពិបាកផងដែរនៅក្នុងការនាំយកកីឡាករថ្មីថ្មីពីព្រោះយើងត្រូវការលុយច្រើនហើយយើងមិនមានវាទេបច្ចុប្បន្នមានកីឡាករសំខាន់មួយចំនួនក្នុងក្រុមមួយចំនួនដែលយើងត្រូវប្រកួតប្រជែងម្ដងទៀតសម្រាប់អ្វីៗទាំងអស់ហើយអ្នកត្រូវតែចំណាយសម្រាប់ពួកគេមេស៊ីសារភាពថាបាសេឡូណាគឺជាជីវិតរបស់គាត់កីឡាករលីអូណែលមេស៊ីបានប្រកាសថាបាសេឡូណាគឺជាជីវិតរបស់ខ្ញុំខណៈដែលខ្សែប្រយុទ្ធរូបនេះកំពុងសម្លឹងការចាក់ចែងពីទឹកដីអេស្ប៉ាញបន្ទាប់ពីការខកខានទទួលបានការចាក់ចែងពីទឹកដីខេមនូនៅរដូវក្តៅកីឡាករវ័យ33ឆ្នាំរូបនេះនៅតែបន្តជាប់ទាក់ទងនឹងការចាក់ចែងនៅក្នុងឆ្នាំ2021ជាមួយនឹងក្រុម Manchester City និង Paris ដែលត្រូវបានគេរាយការណ៍ថាកំពុងមមាញឹកលើការផ្លាស់ប្ដូរនេះខណៈដែលក្រុមរបស់លោក Ronaldo បានធ្វើការតស៊ូយ៉ាងលំបាកនៅក្នុងក្របខ័ណ្ឌ La Liga កិច្ចសន្យាបច្ចុប្បន្នរបស់ Messi ជាមួយនឹង Barcelona នឹងផុតកំណត់នៅចុងបញ្ចប់នៃរដូវកាលនេះខណៈដែលក្លឹបកំពុងប្រយុទ្ធនឹងបញ្ហាហិរញ្ញវត្ថុហើយទំនងជាមិនអាចផ្ដល់កិច្ចសន្យាពិសេសឲ្យគាត់ដូចភាគីដទៃទៀតនៅអឺរ៉ុបនោះទេដូចយ៉ាងណាក៏ដោយកីឡាករសញ្ជាតិអាសង់ទីននឹងជាម្ចាស់ពានរង្វាន់ Ballon d'Or 6សម័យកាលរូបនេះបានចំណាយពេលស្ទើរពេញមួយអាជីពរបស់គាត់ជាមួយនឹងក្លឹបយក្សកាតាឡានមកទល់ពេលនេះហើយ Messi បានសង្កត់ធ្ងន់ថាក្លឹបនិងទីក្រុងមានន័យយ៉ាងជ្រាលជ្រៅបំផុតចំពោះរូបគាត់បើទោះបីជាគេពងចាក់ចេញពីបាសេឡូណាក្នុងពេលឆាប់ឆាប់ខាងមុខនេះក៏ដោយថ្លែងប្រាប់ទៅកាន់ Lazeta Messi បាននិយាយថាខ្ញុំពិតជាសោកស្ដាយចំពោះអ្វីៗគ្រប់យ៉ាងខ្ញុំតែងតែនិយាយវាបាសេឡូណាគឺជាជីវិតរបស់ខ្ញុំខ្ញុំនៅទីនេះតាំងពីតូចមានអាយុ13ឆ្នាំខ្ញុំបានរស់នៅក្នុងបាសេឡូណាយូរជាងនៅអាសង់ទីនហើយខ្ញុំបានរៀនពីអ្វីៗទាំងអស់នៅទីនេះក្លឹបបានបណ្ដុះបណ្ដាលខ្ញុំក្នុងនាមជាកីឡាករម្នាក់មានហើយការពិតគឺថាថ្ងៃនេះខ្ញុំមិនអីទេវាគឺជាការពិតដែលខ្ញុំមានពេលវេលាអាក្រក់ណាស់នៅរដូវក្តៅដោយសារតែរបៀបដែលរដូវកាលត្រូវបានបញ្ចប់ព្រោះតែរ៉ូណាល់ដូបានធ្វើឲ្យមានបញ្ហាចម្រុងចម្រាស់នៅអ៊ីតាលីគ្រីស្ទីណូរ៉ូណាល់ដូនឹងមិនដាក់ខ្លួនឲ្យនៅដាច់ដោយឡែកចំនួន2សប្តាហ៍នោះទេបន្ទាប់ពីខ្សែប្រយុទ្ធសញ្ជាតិព័រទុយហ្គាល់បានចូលរួមកម្មវិធីប្រគល់ពានរង្វាន់ Club Soccer Award ព្រោះទទួលបានការអនុញ្ញាតពិសេសដែលធ្វើឲ្យមានរឿងចម្រុងចម្រាស់កើតឡើងនៅអ៊ីតាលីខ្សែប្រយុទ្ធមានវ័យ35ឆ្នាំបានធ្វើដំណើរទៅកាន់ទីក្រុង Dubai កាលពីថ្ងៃអាទិត្យកន្លងទៅដើម្បីចូលរួមកម្មវិធីដែលគេមានឈ្មោះនៅក្នុងចំណោមបេក្ខភាពកីឡាករប្រចាំសតវត្សនិងកីឡាករប្រចាំឆ្នាំរ៉ូណាល់ដូបានចាក់ចេញពីអ៊ីតាលីក្រោយថ្ងៃឈប់សម្រាករដូវរងាក៏ប៉ុន្តែមានការរិះគន់នៅអ៊ីតាលីចំពោះភាពលំអៀងដែលបានកំណត់លើកីឡាករបាល់ទាត់មិនតម្រូវឲ្យធ្វើចតាឡីសាដូចមនុស្សទូទៅឡើយទោះយ៉ាងណាក្តីសារព័ត៌មានអ៊ីតាលី La Gazzetta dello Sport បានរាយការណ៍ថាមិនមានបញ្ហាអ្វីនោះទេក៏ប៉ុន្តែកីឡាករអាចមានទំនាក់ទំនងដោយផ្ទាល់ជាមួយនឹងមិត្តរួមក្រុមហើយត្រូវបញ្ជាក់ឲ្យបានច្បាស់ថាពួកគេធ្វើតេស្តកូវីដ -19 ឲ្យបានទៀងទាត់ពេលវេលាពេលត្រឡប់មកវិញហើយកីឡាករដែលធ្វើដំណើរទៅកាន់ក្រៅប្រទេសត្រូវលុបចោលនៅរាល់សកម្មភាពជាសាធារណៈទាំងអស់ក៏ប៉ុន្តែពួកគេត្រូវបានអនុញ្ញាតឲ្យលេងបាល់ទាត់ជាមួយនឹងក្លឹបរបស់ខ្លួនដូច្នេះមានន័យថារ៉ូណាល់ដូអាចបង្ហាញវត្តមាននៅលើទីលាននៅក្នុងការប្រកួតទល់ជាមួយនឹងអ៊ុយឌីណេសនៅក្នុងថ្ងៃទី3ខែមករាឆ្នាំ2021Neymar រងការរិះគន់យ៉ាងចាស់ដាច់ក្រោយប្រព្រឹត្តរឿងមិនសមរម្យអតីតតារាឆ្នើមរបស់ក្លឹបអ្នកមានបុណ្យ Barcelona ដែលបច្ចុប្បន្នកំពុងលេងឲ្យក្លឹបសេដ្ឋីបារាំង PSG គឺ Neymar ជាបានទទួលរងការរិះគន់ពីមហាជនជាខ្លាំងដោយសារតែកីឡាករម្នាក់នេះបានរៀបចំពិធីជប់លៀងខ្នាតធំដែលមានរយៈពេលដល់ទៅ5ថ្ងៃនៅរីសតមួយនៅឯទីក្រុង Rio de Janeiro នៃប្រទេសប្រេស៊ីលដែលគេសន្មតថាមានអ្នកចូលរួមដល់ទៅ500នាក់ឯណោះស្របពេលដែលប្រេស៊ីលកំពុងហាមឃាត់មិនឲ្យមានការជួបជុំនានាកើតឡើងដោយសារតែអត្រាការស្លាប់នៃអ្នកឆ្លង COVID-19 បានកើនឡើងដល់ទៅ
ចិត្តពីសែនអ្នកទៅហើយយើងទៅតាមកាសែត O Globo ខ្សែប្រយុទ្ធសញ្ជាតិប្រេស៊ីលរូបនេះបានប្រារព្ធពិធីជប់លៀងនៅក្នុងបន្ទប់ពិសេសនៅក្នុងភូមិគ្រឹះផ្ទាល់ខ្លួនរបស់គេនៅក្នុងតំបន់ Macaritiba ដែលស្ថិតនៅឆ្នេរ Green Coast ដែលបន្ទប់នោះគឺជាលក្ខណៈ Disco ដោយបំពាក់ប្រព័ន្ធខ្ទប់សម្លេងនៅខាងក្នុងនោះដើម្បីកុំឲ្យលាន់ឮសម្លេងដល់អ្នកជិតខាងទៀតផងពិធីជប់លៀងទ្រង់ទ្រាយធំនេះដែរក៏ត្រូវបានគេរាយការណ៍ថាបានធ្វើឡើងរយៈពេលច្រើនថ្ងៃគឺចាប់ពីថ្ងៃគ្រីស្មាស់បន្តរហូតដល់ឆ្លងឆ្នាំតែម្ដងក្នុងនោះដែរ Neymar ក៏បានហាមប្រាមមិនឲ្យអ្នកចូលរួមទាំងអស់យកទូរស័ព្ទចូលបន្ទប់ជប់លៀងនោះជាដាច់ខាតនិងថែមទាំងជួលក្រុមចម្រៀងល្បីឈ្មោះមកសម្ដែងនៅក្នុងនោះទៀតផងគេមិនទាន់ដឹងនៅឡើយទេថាអ្នកចូលរួមនៅក្នុងកម្មវិធីជប់លៀងនោះមានអ្នកណាខ្លះក៏ប៉ុន្តែប្អូនស្រីរបស់ Neymar គឺ Rafael Vela Santos បានចូលរួមផងដែររួមទាំងតារា YouTube Camila Lores ទៀតផងមកទល់ពេលនេះគឺ Neymar មិនទាន់ចេញមុខបកស្រាយអ្វីនៅឡើយទេខណៈដែលរូបភាពចុងក្រោយរបស់តារាបាល់ទាត់រូបនេះដែលថតជាមួយនឹងក្រុមគ្រួសារនៅមុខដើមគ្រីស្មាស់គឺបង្ហោះតាំងពីថ្ងៃទី25ខែធ្នូមកម្លេះដោយលោក Acusto de Aruda Botelo ដែលជាមេធាវីផ្នែកសិទ្ធិមនុស្សបានចេញមុខមកនិយាយពាក់ព័ន្ធទៅនឹងរឿងហេតុការណ៍នេះនៅលើបណ្ដាញសង្គម Twitter ថាពានរង្វាន់មនុស្សឈួតលីលាបំផុតគួរតែបានទៅលើ Neymar ដែលបានប្រារព្ធពិធីជប់លៀងដល់ទៅ5ថ្ងៃគួរបញ្ជាក់ផងដែរថា Neymar ទើបតែរងរបួសត្រង់កញ្ចឹងកក្នុងជំនួប PSG ទល់ជាមួយនឹង Ligh កាលពីខែធ្នូកន្លងទៅក៏ប៉ុន្តែគ្រូពេទ្យដែលពិនិត្យស្ថានភាពរបស់ Neymar បានចេញមុខមកនិយាយថារបួសនោះគឺមិនធ្ងន់ធ្ងរនោះឡើយបើទោះបីជារូបគេត្រូវខកខានការប្រកួតរហូតដល់ចុងឆ្នាំក៏ដោយមេស៊ីជាមួយ Neymar និយាយគ្នាអំពីការចាក់ចែងរបស់ Luis Suarez Lionel Messi បានផ្ដល់បទសម្ភាសន៍រយៈពេលយូរជាមួយនឹងសារព័ត៌មាន La Zeta ហើយបានទម្លាយនៅរឿងក្នុងចិត្តនិងអនាគតរបស់ខ្លួនដែលកំពុងជាប់ជាមន្ទិលសង្ស័យនៅក្នុងចិត្តរបស់អ្នកគ្រប់គ្រងពាក់ព័ន្ធនឹងជ្រុងមួយនៃរឿងរ៉ាវរបស់ Luis Suarez ក៏ដូចជាទំនាក់ទំនងរវាង Neymar ដែលជាអតីតមិត្តចាស់នៅ Bacelona ត្រូវបានមេស៊ីបកស្រាយគ្មានសល់ដែលពាក្យខ្លះលាតទុកមិនធ្លាប់បាននិយាយទេដូចយ៉ាងដូចជារឿងរបស់ Luis Suarez កីឡាករសញ្ជាតិអាសង់ទីនបាននិយាយមាត់មាត់ថាខ្ញុំក៏ធ្លាប់គិតអំពីរឿងនឹងមុនលីវីសវ៉ារ៉េសចាក់ចេញផងដែរក៏ប៉ុន្តែរឿងនឹងវាពិតជារឿងឈួតលប់យ៉ាងខ្លាំងហើយខ្ញុំមិនពេញចិត្តនៅរបៀបនៃការចាក់ចេញរបស់គាត់នោះទេព្រោះគាត់មិនស័ក្តិសមនឹងទទួលបានលទ្ធផលបែបនឹងក៏ដែរត្រូវចាក់ចេញទៀងឥតតម្លៃខ្លួនទៅក្រុមមួយដែលប្រជែងលើគោលដៅតែមួយដូចជាយើងបងវ៉ែទៅរឿងណៃម៉ាខ្សែប្រយុទ្ធវ័យ33ឆ្នាំក៏បានទម្លាយផងដែរថាលោកមានក្រុម WhatsApp រួមគ្នា3នាក់នឹងលីវីសវ៉ារ៉េសហើយក៏ឡងទៅទៅតែជជែកគ្នាអំពីរឿងត្រៀមតតាំងរវាងបាននឹង PSG នៅ UEFA Champions League ដោយក្នុងនោះ Messi បាននិយាយថាយើងនិយាយគ្នាញឹកញាប់ដែរដោយថ្មីថ្មីនេះពួកយើងរួមមាន Messi Neymar និយាយអំពីការប៉ះគ្នានៅ UEFA Champions League ហើយខ្ញុំមិនសូវពេញចិត្តលទ្ធផលចាប់ឆ្នោតប៉ុន្មាននោះទេការដែលជួបក្រុមខ្លាំងព្រោះទម្រង់លេងរបស់យើងពេលនេះមិនល្អជាទីបំផុតទេតែយើងអាចពង្រឹងវាបានRonaldo លេងបាល់ដោយគ្មានអ្នកគ្រប់គ្រងគឺជារឿងដ៏គួរឲ្យធុញទ្រាន់ណាស់តារាឆ្នើម Cristiano Ronaldo បានបង្ហាញអារម្មណ៍នៅក្នុងចិត្តការពីពេលថ្មីថ្មីនេះថានៅពេលដែលគ្មានអ្នកគ្រប់គ្រងនៅក្នុងកីឡាដ្ឋានគឺជារឿងដ៏គួរឲ្យធុញទ្រាន់មួយសម្រាប់លោកជាការពិតកីឡាដ្ឋានរាល់បណ្ដាក្លឹបបាល់ទាត់ទាំងអស់មិនត្រូវបានអនុញ្ញាតឲ្យមានមនុស្សចូលទស្សនានោះឡើយគ្រាផ្ទុះជំងឺរាតត្បាត COVID-19 រយៈពេលជិត1ឆ្នាំចុងក្រោយទើបតែថ្មីថ្មីនេះបើកឲ្យមានមនុស្សចូលរួមពី20ទៅ 30% ទៅតាមកំណត់របស់ប្រទេសនីមួយៗដោយឡែកសម្រាប់កីឡាករសញ្ជាតិទីកាលដែលទើបតែឈ្នះពានរង្វាន់កីឡាករល្អបំផុតប្រចាំសតវត្សបាននិយាយនៅក្នុងកម្មវិធី Globe Soccer Award កន្លងទៅថាសម្រាប់ខ្ញុំនិយាយដោយស្មោះត្រង់ទៅការដែលលេងដោយគ្មានមនុស្សនៅក្នុងកីឡាដ្ឋានគឺជារឿងដ៏គួរឲ្យធុញទ្រាន់តែពួកយើងជាកីឡាករគឺគោរពដល់វិធានការទាំងអស់ហើយសុខភាពគឺជារឿងចម្បងតែគ្រាន់តែថានិយាយដោយស្មោះត្រង់ទៅខ្ញុំមិនចូលចិត្តរឿងបែបនេះនោះទេខ្ញុំចូលចិត្តពីលមានមនុស្សនៅក្នុងកីឡាដ្ឋានស្រែកថា Cristiano ហើយពេលខ្ញុំប៉ះបាល់គឺពួកគេស្រែកខ្ញុំចូលចិត្តណាស់ដោយសង្ឃឹមថានៅក្នុងឆ្នាំ2021នឹងមានការផ្លាស់ប្ដូរហើយយើងនឹងអាចឃើញកីឡាដ្ឋានដ៏ស្រស់ស្អាតពោពេញទៅដោយអ្នកគ្រប់គ្រងពេញឡើងវិញឌីឡាយមិនស្ដាយក្រោយនោះទេដែលមកលេងនៅជូវិនទូសម៉ាធីសឌីឡាយបានសារភាពថាគេមានអារម្មណ៍សប្បាយរីករាយនៅក្នុងទីក្រុងទូរីនក្នុងនាមជាកីឡាកររបស់ក្រុមសេះបង្កងជូវិនទូសអំឡុងពេលនិយាយទៅកាន់ The Athletic ជាក់ស្ដែងខ្សែការពារសញ្ជាតិហូឡង់រូបនេះបានបង្ហាញពីភាពសង្ស័យជាច្រើនជំវិញអនាគតរបស់គេសម្រាប់រដូវកាលដំបូងនៅទឹកដីអ៊ីតាលីក៏ប៉ុន្តែទោះជាយ៉ាងណាឌីឡាយបានបញ្ជាក់ថាគេមិនស្ដាយក្រោយនោះទេដែលបានផ្ទេមកលេងនៅទីនេះហើយថែមទាំងគិតថាខ្លួនមានសំណាងខ្លាំងផងដែរដែលបានលេងរួមទីលានជាមួយនឹងរៀមច្បងដូចជាប៊ូណូស៊ីនិងឈីលីនីមិនតែប៉ុណ្ណោះកីឡាករវ័យ21ឆ្នាំរូបនេះក៏បាននិយាយផងដែរថាសម្រាប់ខ្សែការពារវាតែងតែជាការប្រកួតប្រជែងដ៏អស្ចារ្យមួយដែលខ្ញុំអាចដាក់ខ្លួនជាកីឡាករបរទេសដែលលេងនៅក្នុងអ៊ីតាលីក៏ប៉ុន្តែខ្ញុំពិតជាចូលចិត្តការប្រកួតប្រជែងទាំងនេះអាសេឡូទីទាមទារត្រឹមកៅអី European តែប៉ុណ្ណោះ
ក្រុម Everton នឹងត្រូវបើកទ្វារផ្ទះស្វាគមន៍ក្រុមភ្ញៀវ Manchester City នៅក្នុងថ្ងៃ Boxing Day សម្រាប់ការប្រកួតនេះដែរប្រសិនបើ Everton អាចយកឈ្នះទៅលើក្រុម Man City នោះពួកគេនឹងមានពិន្ទុស្មើជាមួយនឹងក្រុមលេខ1 Liverpool ជាមិនខានតែសម្រាប់លោក Carlo Ancelotti វិញបែរជាបាននិយាយថាក្រុមរបស់លោកមិនទាមទារប្រជែងយកលេខ1ឬឈ្នះពានរង្វាន់អ្វីនោះទេដោយគោលដៅរបស់ក្លឹបគឺត្រាំយកកៅអីទៅលេងពានរង្វាន់អឺរ៉ុបនៅឆ្នាំក្រោយតែប៉ុណ្ណោះអតីតអ្នកចាត់ការទូទៅក្លឹបធំៗជាច្រើនខាងលើបាននិយាយទៀតថាយើងមិនទាន់ដល់កម្រិតនោះនោះទេនៅមានការប្រកួតជាច្រើនទៀតនាពេលខាងមុខយើងសប្បាយចិត្តដែលស្ថិតនៅក្នុងចំណាត់ថ្នាក់ទី2នៅក្នុងតារាងក៏ប៉ុន្តែគោលដៅយើងគឺបានលេងនៅពានរង្វាន់កម្រិតអឺរ៉ុបតែប៉ុណ្ណោះហើយវាមិនផ្លាស់ប្ដូរអ្វីនោះទេ